សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីប្លែកទៀតហើយចិនមួយក្រុមជិះឡានមកលួចដើមឈើមួយផើងចុងក្រោយស្រាប់តែយកមកឲ្យម្ចាស់វិញហើយឆ្លៀតប្រាប់ហេតុផលគួរឲ្យអស់សំណើចមួយទៀតនោះគឺចាតើហេតុផលអ្វីដែលគួរឲ្យអស់សំណើចនោះយើងតាមដានព័ត៌មាននេះលំអិតទាំងអស់គ្នាប្រភព Facebook កាលពីម្សិលមិញនេះបើតាមម្ចាស់គណនីដែលមានឈ្មោះថាជូឡាបានសរសេររៀបរាប់ក្នុង Facebook យ៉ាងដូចនេះថាសូមបីតែកូនដើមឈើក៏ពួកចិនលួចដែរសូមសរសើរហើយលោកចិនជួយមើលមើលគាត់ផងប្រយ័ត្នទាំងអស់គ្នាបាត់នៅយប់ថ្ងៃទី8ខែ12ឆ្នាំ2018ហើយនៅល្ងាចថ្ងៃទី9ខែធ្នូឆ្នាំ2018នេះម្ចាស់រថយន្តលួចស៊ីដែលបានលួចយកផើងកូនឈើនោះយកទៅបានយកមកសងគាត់វិញហើយបើតាមម្ចាស់គណនីខាងលើក៏បានបញ្ជាក់ថាមូលហេតុដែលធ្វើឲ្យពួកគាត់លួចកូនឈើនោះដោយសារតែពួកគាត់ស្រវឹងជ្រុលទៅច្រឡំលើកដាក់រថយន្តរបស់ខ្លួនចានេះគឺជារឿងមួយដែលហួសចិត្តផងដែរសម្រាប់ម្ចាស់ហាងដែលមានជនជាតិចិនលើកនៅផើងផ្ការបស់គាត់ដាក់នៅលើរថយន្តហើយចេញដំណើរទៅកាលពីពេលយប់ស្រាប់តែស្អែកឡើងឃើញពួកគាត់ដដែលយកផើងផ្ការនោះមកសងគាត់វិញហើយក៏បានប្រាប់ហេតុផលមួយដែលគួរឲ្យអស់សំណើចគឺថាមកពីគាត់ស្រវឹងជ្រុលទើបច្រឡំលើកដាក់រថយន្តរបស់ខ្លួនដោយពេលបានភ្លាមៗម្ចាស់ហាងបានធ្វើការផុសនៅក្នុងគណនី Facebook របស់ខ្លួនថាខ្លួនបានបាត់នៅផើងផ្កាមួយស្រាប់តែស្អែកឡើងគាត់ក៏បានផុសម្ដងទៀតថាផើងផ្កាដែលបាត់នោះបានរកឃើញវិញហើយដោយគេយកមកសងវិញចានេះគឺជារឿងមួយដែលគួរឲ្យអស់សំណើចផងដែរពីព្រោះថាស្រវឹងច្រឡំយកអ្វីមិនយកបែរជាច្រឡំលើកនៅថូផ្កាដែលមានដើមឈើផ្ការញ៉េរញ៉ៃហើយអត់ដឹងខ្លួនវាពិតជារឿងមួយដ៏ហួសចិត្តផងដែរចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា